Hui, hui, lebay yo, ai. អត់ទៅអើយលោកអាចមានអូអាចអើយអាចអើយជួយបងអាចបងអើយដូចដូចហាក់ដូចបន្តិចហើយម៉ាអាម៉ាជួយរត់នេះអាចនេះសារទៅវិញអាហ្នឹងហើយពេលបិទរត់ហើយហើយគេដឹងក្រោយអាចដឹកទីយកលីឡាទៅដែរអាចសោះស្អីឡើងនេះ
Cuca. Tem que parar de ver. Cuca, đặt rồi cuca. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.